រដ្ឋមន្ត្រីក្រសួងធនធានទឹកណែនាំមន្ត្រីរាជធានីខេត្តត្រៀមរំដោះបញ្ជាផលប៉ះពាល់ពីទឹកជំនន់រដូវវស្សាអៃដាមថៅសេដ្ឋារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអតនិយមក្នុងកិច្ចប្រជុំស្ដីពីការគ្រប់គ្រងទឹកនៅតាមបណ្ដាអាងទឹកក្នុងដែនសមត្ថកិច្ចមន្ត្រីរាជធានីខេត្តកាលពីរសៀលថ្ងៃទី29ខែកក្កដាបានណែនាំដល់មន្ត្រីក្រមអវត្តទាំងអស់បន្តយកចិត្តទុកដាក់ប្រុងប្រយ័ត្នត្រៀមលក្ខណៈរំដោះទឹកពង្រៀងទឹកជំនន់តាមគ្រប់រូបភាពនិងមធ្យោបាយនានាដើម្បីបញ្ជៀសផលប៉ះពាល់ពីហានិភ័យទឹកជំនន់រដូវវស្សាឆ្នាំនេះអៃដាមរដ្ឋមន្ត្រីបានគូសបញ្ជាក់ក្នុងកិច្ចប្រជុំនោះថាមន្ត្រីរាជធានីខេត្តត្រូវបន្តយកចិត្តទុកដាក់ប្រកបដោយស្មារតីប្រុងប្រយ័ត្នទទួលខុសត្រូវខ្ពស់និងត្រៀមលក្ខណៈក្នុងការរំដោះទឹកពង្រៀងទឹកជំនន់តាមគ្រប់រូបភាពនិងមធ្យោបាយនានាជាពិសេសបន្តពិនិត្យតាមដានស្ថានភាពទឹកជាប្រចាំនៅតាមអាងទឹកក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីបញ្ជាក់នៅផលប៉ះពាល់ពីហានិភ័យទឹកចំនួនរដូវវស្សាដែលអាចកើតឡើងដោយពំបានចាត់ចែងទាន់ពេលវេលានិងត្រៀមរក្សាទឹកទុកតាមលក្ខណៈបច្ចេកទេសក្នុងកម្រិត 50% នៃបរិមាណទឹកសរុបសម្រាប់ការប្រើប្រាស់នារដូវប្រាំងទន្ទឹមគ្នានេះអាយដមរដ្ឋមន្ត្រីក៏បានស្នើឲ្យមន្ត្រីរាជធានីខេត្តទាំងអស់សហការឲ្យបានជិតស្និទ្ធជាមួយមន្ត្រីអង្គភាពពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានក្នុងការការពារសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋតាមមូលដ្ឋានក្នុងតំបន់ដែលទទួលរងហានិភ័យពីទឹកជំនន់ទឹកភ្លៀងជួយណែនាំពីការស្នាក់នៅទីទួលសុវត្ថិភាពជាបណ្ដោះអាសន្នរក្សាការរស់នៅស្អាតការហូបស្អាតផឹកស្អាតជាដើមគួរជំរាបថាកិច្ចប្រជុំតាមប្រព័ន្ធវីដេអូសូមរវាងរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងមន្ត្រីទាំង25រាជធានីខេត្តនាពេលនេះធ្វើឡើងឆ្លើយតបទៅនឹងកត្តាអាកាសធាតុពេលបច្ចុប្បន្នក្រសួងថាក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះឥទ្ធិពលព្យុះនិងប្រព័ន្ធវិសម្ពាធដែលបានកើតឡើងនិងកំពុងស្ថិតនៅលើតំបន់និងផ្ទៃរងទឹកភ្លៀងរបស់ទន្លេមេគង្គទន្លេសាបក្នុងប្រទេសថៃនិងប្រទេសឡាវបានបង្កឲ្យមានភ្លៀងធ្លាក់ជាបន្តបន្ទាប់ស្ទើរតែគ្រប់តំបន់ក្នុងប្រទេសកម្ពុជានិងបានបណ្ដាលឲ្យទឹកទន្លេមេគង្គនិងស្ទឹងសំខាន់ៗមួយចំនួននៅជុំវិញបឹងទន្លេសាបមានការកើនឡើងជាបន្តបន្ទាប់រហូតដល់តំបន់មួយចំនួនទឹកឡើងជិតដល់និងលើសពីកម្ពស់ប្រុងប្រយ័ត្នទៀតផងក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង